ត្រឹមជាកូនចាប់ក្នុងវងមយូរ៉ាមិនពោប្រាថ្នាទេពមយូរ៉ាទេសូមនៅកន្លែងស្ងាត់លួចមើលគេព្រោះតែរូបខ្ញុំដឹងដែរខ្លួនឯងនៅខុសកន្លែងឈឺចាប់ណាស់ដែរតែមិនតវ៉ារឿងរ៉ាវស្នេហាមួយនឹងខ្ញុំមានតែឯងស្រឡាញ់គេខ្លាំងបានត្រឹមចំបែងទោះបីឈឺចាប់ក្រៃលែងតែខ្ញុំបានត្រឹមលាក់ទុកមកខាងមេឃពីគ្នាឆ្ងាយក្រៃជំរាបសួរបងបតសួស្ដីសកុនចាម៉ែណាពតជាចៃដនណាអញ្ចឹងពួកយើងរួមតុកជាមួយគ្នាទៅព្រោះថារឿងផ្សេងក៏ពួកយើងធ្លាប់ជាមួយគ្នាដែរមិនអញ្ចឹងមែនទេបងបតអញ្ចឹងរួមតុកជាមួយគ្នាមកទៅចេញទេរីតោះទេរីពួកយើងមកទីនេះអញ្ចឹងមិនរំខានអ្នកទាំងពីរទេអូជាគូនឹងនឹងគ្នាគួរតែមានពេលវេលានៅជាមួយគ្នាច្រើនច្រើនមិនថាអញ្ចឹងទេអីទេណាធីរីខ្ញុំហើយនឹងបបតយើងពីរអ្នកមានពេលវេលាជាមួយគ្នាច្រើនហើយបាទណាពួកគេមានពេលវេលាបតខ្លួនច្រើនណាក្រាន់តាំងអង្គុយជាមួយនឹងពួកយើងពួកគេមិនដល់ថ្នាក់អង្គុយដល់តាមធំទេមកណាបបតលើថាបងរវល់ជាមួយនឹងការងារដីធ្លីណាមិនមិនតែធ្វើការងារទេការងាររវល់យ៉ាងណាក៏បងនៅតែជាពេលរបស់សកលមិនដែរពួកបងនេះខ្លាចសកលនៅម្នាក់ឯងពួកខ្លាចសកលអបសុខទាន់មានពេលវេលាមានឱកាសគួរតែរកគ្នាបានច្រើនមើលទៅស្រឡាញ់គ្នាណាស់នោះស្រឡាញ់ដល់ថ្នាក់ផ្លេកកតាមនុស្សដែលខ្លួនឯងស្រឡាញ់ចောင်းនៅក្បែរនេះធ្លាប់ជារបស់គេកាលពីមុនមកមែនទេបងបតបងមិនមែនជាមនុស្សដែលខ្វល់ច្រើនទេណាទេមិនថាពីមុនមនុស្សដែលបងធ្លាប់ស្រឡាញ់ជារបស់អ្នកណាក៏ដោយសំខាន់ទៅនេះនាងគឺជារបស់បងនាងនៅជាមួយបងហើយមានក្តីតបជាមួយបងទេឯងទៅរៀនដល់លោកខាងលិចឯងគួរតែដឹងហើយថារឿងបែបនេះនៅទីនោះគេមិនប្រកាន់ទេមែនណានៅទីនោះគេមិនប្រកាន់រឿងអស់ទាំងនេះទេសកូនពិតជាសំណាងណាស់ណាដែលបានមនុស្សប្រុសល្អល្អមើលឃើញពិភពលោកក្នុងផ្លូវល្អដូចជាបងបត់បែបនេះខ្ញុំពិតជាច្នៃណាស់ណាចា៎នាងអាចសំណាងតែបងប្រុសខ្ញុំអាចមិនសំណាងកថាបានបងបត់ខ្ញុំសង្ឃឹមថាការតាំងចិត្តរបស់បងវាមិនរង្គោះរង្គើទេនៅពេលដែលមនុស្សដែលបងស្រឡាញ់មនុស្សដែលបងចង់ទូនេះថ្ងៃណាមួយកំពុងតែនៅជាមួយនឹងប្រុសផ្សេងបងជឿជាក់លើមនុស្សដែលបងស្រឡាញ់ក្នុងជីវិតរបស់មនុស្សស្រីគ្មានអីសំណាងជាងមានមនុស្សប្រុសល្អល្អនៅចិត្តបែបនេះទេណា
ទេរីសរសើរតែម្ងបត់មិនសរសើរខ្ញុំខ្លះទេឬក៏ខ្ញុំមិនធ្វើល្អចំពោះទេរីទេទេរីពេលដែលខ្ញុំចូលដំណឹងទេរីរួចខ្ញុំនឹងធ្វើឲ្យទេរីដឹងថាខ្ញុំធ្វើល្អល្អចំពោះទេរីទេរីទេរីត្រូវចាំណាថាមនុស្សល្អល្អដូចជាទេរីត្រូវទទួលបានការមើលថែពីខ្ញុំណាមិនដូចជាអ្នកខ្លះបានត្រឹមតែផ្ដល់សេចក្តីសុខផ្នែករាងកាយឲ្យខ្ញុំម៉ែណៃខ្ញុំគ្រាន់តែនិយាយលេងទេខ្ញុំនិយាយលេងទេណាឃ្លៀនហើយពួកយើងឆាប់ហូបអីទៅទេរីចង់ញ៉ាំអីអ្នកបំរើខ្ញុំនេះលេងលេងនឹងពិតជាថប់ទៀតមុខក្រាស់ខ្លាំងណាស់នឹងមុខខ្ញុំនេះបែបលហាត់ជាមួយប្រុសផ្សេងផងហ៎នេះលេងមកពួកឯងចេះគិតផងមកនៅទីនេះមានមនុស្សច្រើនណាស់បងអ្នកនាងធីរីមកឃើញលោកបាញ់នឹងជាមួយខ្ញុំក៏ជាមានបញ្ហាជាមួយគេហើយណាលេងណែនាងខ្លាចខ្ញុំមានបញ្ហាឬក៏នាងខ្លាចបងបត់ខឹងនាងហ៎មែនទេខ្ញុំខ្លាចមានបញ្ហាជាមួយបងបត់ព្រោះខ្ញុំបារម្ភពីគាត់ទោះបីជាបងបងដឹងថាខ្ញុំហើយលោកបានធ្វើឲ្យព្រះព្រះហើយក៏ដោយតែខ្ញុំមិនចង់ឲ្យគាត់មកឃើញខ្ញុំធ្វើរឿងបែបនេះម្ដងទៀតនោះទេណាខ្ញុំនេះនឹងបើជាថោកទៀតមែនថោកទៀតណាខ្ញុំគឺជាប្តីរបស់នាងនាងមិនខ្វល់ពីខ្ញុំនាងបាច់ជាខ្វល់ពីប្រុសផ្សេងនាងភ្លេចហើយថាខ្ញុំគឺជាប្តីរបស់នាងណាខ្ញុំមិនភ្លេចទេហើយលោកហើយខ្ញុំជាអីខ្ញុំហើយនឹងលោកត្រឹមតែជាដៃគូដៃគូលើក្រែជាមួយគ្នាតែប៉ុណ្ណឹងមែនទេមិននឹងលោកនិយាយអត់ខុសទេខ្ញុំអាចផ្ដល់ក្តីសុខឲ្យលោកបានត្រឹមផ្លូវកាយតែចំពោះមនុស្សដែលខ្ញុំអាចផ្ដល់ក្តីសុខនៅផ្លូវចិត្តបាននោះមានតែបងបាត់ម្នាក់គត់ឃើញណាលែងខ្ញុំបន្តិចលែងនេះដឹងទូនាទីខ្លួនឯងបែបនេះគឺល្អហើយកុំភ្លេចខ្លួនឯងសោះមិនគិតតែប្រច័នខ្ញុំជាមួយនឹងធារីយ៍សោះនេះគ្មានសិតទេប្រច័នអីមែនទេខ្ញុំមិនដានប្រច័នលោកឲ្យនឹងអ្នកធារីយ៍នោះទេខ្ញុំមិនតែសុបាយចិត្តសុបាយចិត្តខ្លាំងទេផងដែលឃើញតែពីនេះក្បែរគ្នានោះសុបាយចិត្តតែកៅភ្នែករបស់នេះប្រាក់ខ្ញុំច្បាស់ណាស់ថានេះកំពុងតែប្រច័នបាទអញ្ចឹងខ្ញុំថាភ្នែកលោកមានបញ្ហាច្បាស់នោះខ្ញុំគ្មានអារម្មណ៍ស្អីទាំងអស់ព្រោះអារម្មណ៍ខ្ញុំពេលនេះមានតែម្យ៉ាងគត់គឺខ្ញុំចង់នៅក្បែរបងបាត់តែពីនេះចង់នៅតែពីនេះខ្ញុំសង្ឃឹមឲ្យសោះទៅយូរបែបនេះច្បាស់ជាមានរឿងអីមិនខានទេប៉ាទូលោកលោកទេក៏ប្រាប់ថាគាត់ទៅមុនហើយគាត់ទៅជាមួយម្នាក់ស្រីឈ្មោះសកុនI'm Jack Holman.
សំទោសផងណាធីរីប្រហែលជាទេពគេមានការបញ្ញាប់ហើយបានគេទៅមុនចាអត់អីទេអញ្ចឹងធីរីចែកឲ្យមែនអត់អញ្ចឹងចាំបងជូនទៅផ្ទះណាគាត់ខ្ញុំនៅណាហ្នឹងគឺនៅក្នុងសាលាហើយមិនដឹងខ្លួនអត់ថាកំពុងធ្វើឲ្យក្មេងៗនេះគ្នាខ្លាចហីក្មេងៗចូលថ្នាក់ចាំតែគ្រូទៅតាមខ្ញុំសុំទោសខ្ញុំស្មានតែលោកឈួតចិត្តស្លាប់បាត់ហើយតាធ្វើខ្លួនផឹកប្រមឹករាល់ថ្ងៃអញ្ចឹងដឹងអត់ថាគួរឲ្យស្អប់ប៉ុណ្ណាគឺខ្ញុំសភាពលោកបែបនេះកុំថាឡាយសកុនគេមិនស្រឡាញ់ទោះបីអ្នកផ្សេងក៏គេខ្លាចដែរមកថ្ងៃមួយថ្ងៃគេតែពិផឹកខ្លាចតែជាជនប្រមឹកឲ្យមិនដឹងខ្លួនអត់ចាប់ពីថ្ងៃហ្នឹងតទៅឈប់មកពាក់ព័ន្ធក្នុងជីវិតខ្ញុំទៀតខ្ញុំមិនចង់ឃ្វាលមនុស្សដែលនិយាយអីមិនចេះកាត់ធ្វើអីក៏មិនចេះកាត់ខ្ញុំហត់ឈឹមធាញ់អើយសំទោសសំទោសក្រៅឈប់ហើយនេះខ្ញុំដណ្ដើមប្រាក់នេះផងឯងអើនេះសន្តនាវាសន្តរបងបត់ហើយខ្ញុំចង់ទៅរកណាគេជឿមកខ្ញុំដឹងតែមិនដល់លោកទៅបានហើយតែខ្ញុំភ្លាមលែងនឹងគេតែខ្ញុំលែងងាយងាយអញ្ចឹងកុំសង្ឃឹមមិនសោះនេះលែងខ្ញុំទេលោកឈួរគេមិនហានេះលោកឲ្យតែខ្ញុំបាត់មកតែពីរអ្នកបែបហ្នឹងអ្នកនឹងធីរីគេច្បាស់ជាសង្ស័យហើយណាខ្លែងលោកត្រូវចូលទៅដឹងនឹងធីរីមិនអញ្ចឹងហីគាត់ច្នៃពេលរបស់លោកនឹងតែជាមួយគេបានច្រើនច្រើនមិនមករវល់ជាមួយនឹងជីវិតខ្ញុំបែបហ្នឹងទេលេងណែណាគេសុំយោបល់នាងហ៎ហ៎ម៉ែនេះលោកក៏បានសុំតែខ្ញុំប្រាប់លោកឲ្យដឹងឲ្យច្បាស់ណាថាខ្ញុំហើយនឹងលោកពីរអ្នកយើងមានមនុស្សសំខាន់រៀងខ្លួនហើយឯងខ្ញុំក៏ថាវាគួរតែដល់ពេលដែលរឿងបងពួកយើងត្រូវបញ្ចប់ហើយហើយបើរឿងសងសឹកហ្នឹងលោកចង់បានអីលោកក៏ប្រាប់ខ្ញុំតាមត្រង់មកសុំចឹងណាកុំឲ្យតែធ្វើដូចបែបហ្នឹងទៅលេងណែចាប់ហើយនាងគិតតែវាចប់ងាយងាយនាងចង់ចប់ក៏ចប់ហ៎វៃចាលោកចង់បានយ៉ាងម៉េចហេឬក៏ចង់ឲ្យខ្ញុំនេះក៏ស្លាប់តាលោកប្រុសធំអញ្ចឹងលោកក៏ប្រាប់មកកុំតែឲ្យមកធ្វើរឿងថោកទាបដែលលើកធ្វើដាក់ខ្ញុំរាល់ថ្ងៃបែបហ្នឹងទៅបានហើយនាងចង់ថារឿងដែលពួកយើងធ្វើជាមួយគ្នាវាជារឿងថោកទាបអញ្ចឹងហ៎អូចាលោកក៏ថាជារឿងបែបហ្នឹងវិញហេឬក៏មិនជារឿងថោកទាបទៀតខ្ញុំប្រាប់ឲ្យដឹងទៅចុះណាថារឿងដែលលោកធ្វើរាល់ថ្ងៃនឹងជាមួយខ្ញុំវាគ្មានអីលើពីពាក្យថាថោកទៀតទេល្អបើអញ្ចឹងគាត់ធ្វើម្ដងទៀតទេអញ្ចឹងកុំមកប្រមាថខ្ញុំណាលោកទេលែងខ្ញុំណាម៉ែណៃបើសិនជានាងមិនចង់ឲ្យខ្ញុំធ្វើរឿងថោកទៀតបែបនេះនៅលើឡានទេគាត់ឆាប់ប្រាប់ខ្ញុំមកនិយាយមក
ថានាងស្រឡាញ់ខ្ញុំតែម្នាក់ឆាប់និយាយមកខ្ញុំដឹងទោះបីជានាងស្រឡាញ់មកបក់ក៏ដោយតែនាងត្រូវតែនិយាយប្រាប់ខ្ញុំប្រាប់ខ្ញុំមកថានាងស្រឡាញ់ខ្ញុំតែម្នាក់និយាយមកមកទៅឈួតទេណែឡាញ់ខ្ញុំណែអុយណែកុំប្រមាថខ្ញុំមិនអត់ហាឈប់ប្រមាថខ្ញុំទៅណែនេះសារភាពហើយថានេះស្រ័យមកបាត់ប៉ុណ្ណាហ៎មែនខ្ញុំស្រ័យមកបាត់ខ្ញុំស្រ័យមកបាត់ខ្លាំងខ្លាំងរហូតដល់ខ្ញុំនេះសំបីតែកុហកលោកក៏មិនអាចទៅរួចបានអញ្ចឹងមែនខ្ញុំក៏មិនច្បាស់ប៉ុណ្ណានេះដែរតែតែតែឈប់ណាតែតែឈប់ខ្ញុំឆ្លើយមកថានេះស្រ័យខ្ញុំអូខ្ញុំខ្ញុំខ្ញុំស្រ័យលោកខ្ញុំស្រ័យលោកណែបាត់នឹងទៅល្អនេះចាប់លេងខ្ញុំទៅណាខ្ញុំនិយាយឲ្យតាខ្ញុំស្រីលោកនេះនេះទៅស្អីនេះទៅលេងព្រមជាកូនឆាប់ក្នុងវងយូរ៉ាមិនអូប្រាថ្នាទេពមយូរ៉ាទេសូមនៅស្ងាត់លួចមើលគេព្រោះតែរកខ្ញុំដឹងដែរខ្លួនឯងនៅខុសកន្លែងឈឺចាប់ណាស់ដែរតែមិនតវ៉ារឿងរ៉ាវស្នេហាមួយនេះខ្ញុំមានតែឯងស្រឡាញ់គេខ្លាំងបានត្រឹមចំបែងជាចប់ក្រៃលែងតែខ្ញុំបានត្រឹមលាក់ទុកមកខាងមេឃពីគ្នាឆ្ងាយក្រៃរੂក្បែររាល់ថ្ងៃតែប៉ះមិនបានទោះបីនៅចិត្តចិត្តប្រាណចិត្តខ្លួនមានមើលមកខ្ញុំចង់ឲ្យខ្ញុំធ្វើលពិធហើបតែមិនស្ដាយក្រោយដែរស្រោយ៉ាមិនចង់ឲ្យខ្ញុំធ្វើលពិធហើបអូនេះមិនស្គត់កូនស្គនឈឺចាប់តែម្នាក់អាយទេណាខាប់ឡានឡានត្រឡប់ទៅវិញទៅតាំងតាណាទៅផ្ទះវិញថាត្រឡប់ទៅផ្ទះវិញមិនលឺទេអើអត់ទេណាខ្ញុំមិនចង់ទៅទេត្រុកទៅមុនទៅណាមិនលឺខ្ញុំនិយាយទេថាត្រឡប់ផ្ទះវិញណាអត់ទៅទេសិបសិនមកត្រឡប់ទៅផ្ទះវិញទៅមកឡានទៅឡានវិញអូយឡានខ្ញុំមកខ្ញុំនៅចង់ទីនេះសិនលោកទៅមុនតែឯងទៅណាចង់តាណាមិនលឺខ្ញុំនិយាយទេថាត្រឡប់ផ្ទះវិញបើចង់ទៅក៏ទៅមុនទៅណាខ្ញុំចង់នៅទីនេះនេះចង់តាណាដាក់លេងម្ដងម្ដងនឹងលេងសឹងអូយអូយលោកយាយចាលោកយាយនេះអូយធ្ងន់ខ្លាំងណាស់នេះមិនអីទេចៅនោះផ្ទះយាយនៅខាងមុខនោះយាយតែបន្តិចនឹងដល់ហើយមកខ្ញុំជួយវិញណាលោកយាយមកណ៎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 មកមកចុះទៅផ្ទះវិញនេះខ្ញុំលោកយាយលេងធ្ងន់ណាស់អត់ណាមកលោកយាយមកខ្ញុំជួយអីទេអត់ទេចៅនោះផ្ទះយាយនៅទៅនោះយាយតែបន្តិចនឹងដល់ហើយអត់អីទេណាលោកយាយអត់ច
ិត្តមែនមកលោកយាយមកអត់អីទេមកអូយនឹងកូនអូយធន់មែនតាធន់មិនចាយអូយមកលោកយាយមកនេះអញទៅរួចហេទៅរួចលោកយាយអើលោកយាយតាញ៉ាំញ៉ាំអីចាយឲ្យមកខ្ញុំមកខ្ញុំជួយអីនោះម៉ែលោកលោកទេកុំអីចៅប្រុសអីទៅលោកយាយអខ្ញុំថាគេលីបានទេណាមានគេធំស្រឹងអីនឹងអីទៅណាលោកយាយណាអលោកយាយប្រាប់ខ្ញុំមកផ្លូវទៅខាងណាលោកយាយនាំផ្លូវមកអអូដល់ចង់វិញផ្ទះដល់ពេលចៅជួយលីអស់នោះនោះផ្ទះយាយនៅខាងនោះចៅទៅយាយមកចាំមកចាំមកមិនអាចនិយាយចង់ប្របយដើមចិនចង់ក្លានខ្លាំងនឹងបងចាប់គេយើងឲ្យចៃនឹងគេយាយណាចៃយាយចាំខាងនោះធ្ងន់ណាស់ញ៉ាំចាំនឹងឲ្យចៃដាក់ដាក់អស់គេនឹងចាំយាយណាស់យាយអរគុណហើយណាចៃទាំងពីរឆាប់ត្រឡប់ទៅវិញទៅចាលោកយាយបើអីហើយចាំពួកយើងត្រឡប់ទៅវិញហើយតោះឆាប់ទៅវិញទៅហើយឈប់ហើយអឺនោះជាចៃលោកយាយមែនហើយអត់ហ្នឹងនោះជាចៃរបស់យាយហើយអូនេះចាប់ពីរបស់បងទៅជំរាបសួរបងចាជំរាបសួរអូនហ្នឹងហើយគេជាចៃរបស់យាយហើយជាទឹកក្នុងពីងអស់បានជាគេតរែកណាចៅនេះចង់ត្រែកទឹកនៅខាងនោះមែនតែអត់ហ៎ចាបងចាំបងជួយរែកហីមកឃើញទូចណាវិញចង់ធ្វើស្អីទៀតហើយហាគឺចង់ជួយរែកទឹកបងអូនណាឃើញគ្នាក្មេងមកចាំខ្ញុំជួយរែកទឹកណាលោកយាយមិនចាំបាច់ទេចៅយាយអាចធ្វើបានជាទម្លាប់ហើយយាយទៅហើយមិនអីពិតមែនណាចាំខ្ញុំជួយរែកទឹកបងអូនហើយខ្ញុំត្រឡប់ទៅវិញហើយចាំបាច់ទេចាំទៅវិញចង់មិនអីទេលោកយាយមកអូនមកមកជួយរែកទឹកមកមិនខាត់មកទេមកតោះខ្ញុំជាអ្នកធ្វើវិញខ្ញុំជាអ្នកធ្វើវិញណាមកឲ្យខ្ញុំជួយបងអូនយ៉ាម៉េចនាងចង់គេថានាងគឺជាមនុស្សល្អតែម្នាក់ឯងប៉ុណ្ណឹងបានហើយណាអទឹកពេញទៀងហើយនាងនេះប្រកែកណាប្រកែកធ្វើឲ្យគេលំបាកសុំតោផងណែនេះទឹកហូបទឹកសិនទៅខ្ញុំគ្មានកម្លាំងកាន់ទេបញ្ចុកខ្ញុំមកនេះទឹកពេញពីងហែចាំងទាំងពីរនាំគ្នាទៅហូបបាយទៅអូខ្ញុំថាពេញហើយលោកយាយបាយហើយអញ្ចឹងពួកយើងត្រឡប់ទៅវិញទៅមកអើចាំសិនជម្រាបលោកយាយសិន
អឺនេះលោកយាយតឡៅអឺអញ្ចឹងខ្ញុំតាំងពីគិតលាលោកយាយទៅវិញហើយណាព្រោះអត់អីហើយជម្រាបលោកយាយជម្រាបទៅវិញមកជប់សិនចៅនេះពីអ្នកឯងបើនៅហូបបាយហើយចាំទៅក៏វាមិនតាន់ហួសពេលដែរអត់អីទេលោកយាយគឺដោយសារតែពួកខ្ញុំរៀបប្រញាប់ដែរអញ្ចឹងសុំលាលោកយាយទៅមុនហើយជម្រាបលាទាំងនេះនេះគឺទៀវជាខំថែមសាច់ឲ្យច្រើនច្រើនណាអរគុណហើយណាចាក់ចុះយាយមិនធ្វើមុខស្អុយស្អុយអញ្ចឹងអាចខកពីគេទេគេបានគាត់អីផងហ្នឹងអញ្ចឹងយាយទៅវិញណាយាយបញ្ញាប់ទៅលក់ទៀតណែនេះជាចិត្តញញឹមមួយប្រុសគ្រប់គ្នាអញ្ចឹងណាអាចារ្យលោកអូចិត្តចង់ចាំធ្វើមុខអត់ប្រាប់ញៀនរហូតអញ្ចឹងមែនញៀនផ្សែងខ្ញុំហ៎មានណាណាខ្ញុំថាហូបទៅណាគេទៀវដល់ត្រែងលោកមកពីហត់មិនអញ្ចឹងឯងខ្ញុំឃ្លានទេណាបាទជិះញញឹមឯងខ្ញុំគ្រាន់តែបានថាស្អីហូបទៅណានៅឡើងកាច់ហកកាច់រៀងនឹងនេះក៏ទៀវវាតិចហូបដែរកាត់ឡើយហូបហូបទេមនាំទៅគុណតាបានជាស្មាល់នេះមិនទាន់ឃើញមកទៀតគុណនេះមកអីទេមនាំគុណតាហើយគេមានធ្វើបាបអីស្គនដែរអត់អត់ទីណាបងបត់បងជួយទេបមានធ្វើអីស្គនដែរអត់ប្រាប់បងមុនណាគឺបងមិនចាំបាច់បង្ហាញអាការៈអារម្មណ៍ខ្លាំងបែបហ្នឹងទេព្រោះខ្ញុំមិនបាននាំនាងទៅធ្វើបាបទេក្រៅពីនាំនាងឡើងឋានសួគ៌នេះឯងនិយាយស្ដីថោកទាបបែបនេះមកកើតហើយបងបងក្រែងបងសួរឯងហើយខ្ញុំក៏ឆ្លើយហើយពួកយើងថែមទាំងធ្វើរឿងប្អីប្រពន្ធនៅលើឡានថែមទៀតអាទីតមកមកឈប់តណាបានទៀតហើយមិញតែគេជួគ្នាទៀតហើយអ្នកប្រុសអ្នកប្រុសយ៉ាងម៉េចហើយបត់ថាអីក៏ដោះថ្នាក់ប្រាដៃជើងអញ្ចឹងគឺអ្នកមិញមកមកបល់ក៏បានខកអីទៅណាគឺមកពីខ្ញុំខ្ញុំខ្ញុំសុំតោះជាកំហុសរបស់ខ្ញុំទេម៉ែ
តែឯងឈប់រវីរវល់ជាមួយសកុនទៀតកុំថាបងបានទឿនបងកាន់តែហាមគាត់ខ្ញុំខ្ញុំកាន់តែជោគគៀកអ្នកមីងខ្ញុំសុំតោះទេពគេនាំសកុនទៅណាហើយមានធ្វើបាបសកុនអត់គឺគេអត់បានធ្វើបាបខ្ញុំទេអ្នកមីងប្រកាសឲ្យហេចាខ្ញុំប្រកាសឲ្យខ្ញុំដេកមិនលក់ឈឺខ្លួនឈឺមុខហើយឈឺហើយមកនឹងគិតថាបាត់មែនហើយខ្ញុំមិនដឹងតែបើខ្ញុំដេកមិនលក់ទេនាងក៏មិនអាចដេកលក់ស្រួលដែរណែលោកឧត្តមបានទេណែឆាប់ជិះទៅវិញទៅទៅទៅអូយអូយខ្ញុំឈឺស្មាណាម៉េចឈឺស្មាហ៎អើយមកវិលលំដែរធ្វើការធុនចឹងហើយបានឈឺខ្លាំងចឹងហីមកអុយមកចាំខ្ញុំលាលំបោះឲ្យនេះដោះអាយមកអឺនេះណាបាត់ហើមបាត់ជួមគឺបល័យហ្នឹងឯងតែគ្រាន់ថាវារៀងធំក្រិនបន្តិចអញ្ចឹងធំតិចទេណាអូយធំតិចទេអូយធំតិចទេណាចំឈ្នះគ្រប់គ្រាដល់ចិនខ្លាំងណាស់តែ
ែងខឹងគេក្បែរពុំងាវេទនាតែមិនអាចនិយាយចង់ប្រាប់ឲ្យដឹងចិត្តចង់ខ្លាំងខ្លាំងនឹងបងចង់ប្រាប់អងតាមត្រង់ចិត្តពងនេះមិនចង់មិនចង់បាត់បង់អូនបស្ងួនចិញ្ចាយពីជីវិតទោះត្រូវខ្មៅអូនក៏បងលែងគិតទៀតបងមិនអាចឃ្លាតពីរូបស្រស់ពីស្អីហើយរាល់ថ្ងៃស្រឡាញ់តែអូនខ្លាំងណាស់លោកនេះអញត្រូវតែជឿយើងច្បាស់លាស់ហ្មង 100% បងច្បាស់រឿងអីគឺលោកទេប៉ះលាស់ចូលក្នុងបន្ទប់សកុនណាបងកុំតែប្តីផ្ដាស់ណាសកុនចិត្តខ្លាចជាគូតដឹងរបស់អ្នកប្រុសធំហើយប្តីផ្ដាស់ក្បាលនឹងឯងស្អីមនុស្សដូចយើងនេះណាចរិតដូចយើងនេះណាបើមិនបានយើងអើយស្ទះធំងាប់ស្ទះធំងាប់មិនខានទេយើងឃើញលោកទេប៉ះលាស់ចូលបន្ទប់សកុនណាមានអីចម្លែកបានអ្នកប្រុសទេបនេះស្អប់សកុនគឺចូលទៅធ្វើបាបដល់ហ្នឹងហើយអត់ចម្លែកក្បាលនឹងឯងស្អីប្រុសស្រីនៅបន្ទប់ជាមួយគ្នាពីរនាក់ធ្វើស្អីខ្លះអ្នកឯងសម័យមើលមើលហើយយើងនោះធ្លាប់តាមដានផ្ទាល់ភ្នែកហ្មងឃើញលោកទេមកចូលបន្ទប់សកុនណាតាំងពីជប់ភ្លឺឡើងមិនចេញហេមិនធ្វើប៉ុណ្ណឹងទេមិនធ្វើប៉ុណ្ណឹងណាអញប្រាប់ធ្លាប់ឃើញថើបគ្នាទៀតណាដូចប្តីប្រពន្ធអញ្ចឹងណាអុយបានហើយបងចាំនិយាយទៅប្រចាំមានគេមកលឺយើងលឺអស់ហើយអ្នកស្រីខាងអ្នកស្រីធំពួកឯងតែពីរនាក់ដឹងស្អីឮស្អីខ្លះឆាប់និយាយអស់មកបើមិនអញ្ចឹងទេខ្ញុំនឹងឲ្យគេវាយឯងម្នាក់50ពាន់អ្នកស្រីអ្នកស្រីខ្ញុំកុំអីនិយាយមកមុនខ្ញុំឲ្យគេវាយឯងខ្ញុំបានបខំនាងឯងមែនអត់ក្រោយពីដេកជាមួយនឹងខ្ញុំហើយមើលតែមុខនាងដូចជាមិនសប្បាយចិត្តសោះឬក៏នាងមិនទាន់ពេញចិត្តទេណាត់នៅការស្គូស្អីនេះមិនបានចង្វាយប្រៃខ្លួនឯងចឹងកុំប្រាប់ណាថាមុននេះខ្ញុំជាអ្នកបខំនាងខ្ញុំមិនបានបខំនាងទេមានជាអ្នកព្រមនៅខ្លួនឯងគឺនាងព្រមផ្ដោះផ្ដោស្នេហាជាមួយខ្ញុំនៅខ្លួនឯងមិនប្រកែកសំបីតែមួយម៉ាត់ហើយពេលនេះនៃការស្គូស្អីលោកខ្ញុំចង់ទៅណាអូឈឺចាំបន្តខ្ញុំភ្លាមទៅចេញរែងនាងចង់ដេញខ្ញុំដើម្បីបានដេញជាមួយនឹងមកបាត់បន្តឯងអូឈ្លាឡៃឈឹមឡៃហើយឡៃមកតែពេលនេះតកាយមុននេះក៏មកតកាយនឹងគិតតែខ្ញុំប្រមងាយអញ្ចឹងហ៎ខ្ញុំមិនតាណាទាំងអស់យប់នេះខ្ញុំនឹងនៅទីនេះនឹងនៅទីនេះជាមួយនឹងនាងពេញមួយយប់ទីនេះទៅខ្ញុំឃើញណាឡៃណែចង់ដឹងខ្ញុំតាណា
បន្ទប់នេះមិនមែនជាបន្ទប់របស់នាងតែម្នាក់ទេពីបន្ទប់អូននាងតែពីរនាក់បន្ទប់ដែលធូនយើងសាងសាងជាមួយនាងជាបន្ទប់ដែលនាងខ្លាចជារបស់ខ្ញុំរបស់ខ្ញុំតែម្នាក់គាត់គ្មានអ្នកណាមានសិទ្ធិទេនេះតើណានេះចង់ទៅលោកសេងនេះលេខ្ញុំលេខខ្ញុំប្រាប់ឯងថាខ្ញុំមិនលេងនាងគឺជាកម្មសិទ្ធិរបស់ខ្ញុំតែម្នាក់គាត់នាងកុំគិតតកនេះមានន័យថាយ៉ាងម៉េចអ្វីដែលខ្ញុំឃើញនេះមានន័យថាយ៉ាងម៉េចអ្នកម៉ែស្ទួតចិត្តសិនតើណានិយាយគ្នាឲ្យស្រួលវោទៅណាមកកត់អាយឲ្យម៉ែស្ងប់ចិត្តយ៉ាងម៉េចសកុនជាកូនដណ្ដឹងរបស់បុតនាងនាំគ្នាទៅលួចលាក់ដេកជាមួយទេពអាយគិតថាវាជារឿងតូចតាចអញ្ចឹងហ៎ខ្វៃស្រីម្នាក់តែម៉ែចិញ្ចឹមមើលថែដល់ផ្ទាល់ដៃស្រឡាញ់ទុកដូចជាកូនតែបែរជាមកធ្វើរឿងថោកទាបបែបនេះអាយឲ្យម៉ែចិត្តត្រជាក់យ៉ាងម៉េចអ្នកម៉ែអ្នកម៉ែអត់ខ្ញុំសុំទោសផងអ្នកម៉ែខ្ញុំសុំទោសខ្ញុំមិនត្រូវការពាក្យសុំទោសតែខ្ញុំត្រូវការដឹងឲ្យច្បាស់ពួកអ្នកណាចេះតែចាប់ដើមមុនឬទីអ្នកបន្តខាងក្រោយសឹកតែជាថោកទាបដូចគ្នាហេតុអីក៏ឲ្យធ្វើរឿងថប់ពីបែបនេះនាងជាគូដណ្ដឹងកូនប្រុសច្បងរបស់ខ្ញុំតែបែរជាពាក់ព័ន្ធជាមួយនឹងកូនប្រុសផ្សេងម្នាក់ទៀតរបស់ខ្ញុំហេតុអីក៏នាងធ្វើរឿងបែបនេះថ្ងៃនេះខ្ញុំពិតជាខកចិត្តខ្លាំងណាស់តែឲ្យឯងលួចលាក់ជាមួយគ្នាតាំងពីពេលណាគឺយូរហើយពួកយើងលួចលាក់គ្នាយូរហើយមានន័យថានាងមានបំណងលាក់បាំងជាមួយខ្ញុំមែនទេសកុនហេតុអីក៏នាងជាមនុស្សបែបនេះខ្ញុំតែតែស្ដីប្រដៅនាងតែនាងមិនដែរស្ដាប់ខ្ញុំសោះមានន័យថានាងមិនដែរទុកខ្ញុំក្នុងចិត្តរបស់នាងទេមែនទេសកុនចាំមីងខ្ញុំសុំទោសខ្ញុំសុំទោសបាត់មែនអ្នកមីងឃើញហើយឈឺចិត្តណាស់មែនទេកូនតែកុំខឹងអីណាឲ្យកូនសុំទោសផងណាដែលកូនទៅបារម្ភរបស់ខ្លួនឯងអត់បានម៉ែយល់ចិត្តបត់តែយ៉ាងណាទេពជាប្អូនប្រុសបង្ការរបស់បុតអូទេតែខ្ញុំខកលងបុតមែនពួកខ្ញុំម្ដងពីលោកតែខ្ញុំអត់ចង់ឲ្យមកបុតទៅចូលពាក់ព័ន្ធជាមួយនឹងភាពលីលីរបស់លោកទៅវិញ
សកុននេះនេះកំពុងតកាភាសហើយនៅមុខប្តីឯងសកុនមិនមែនជាប្រពន្ធបងឯងតែនាងគឺជារបស់យើងពេលដែលទៅមុំយើងបានជួបគ្នាជាថ្មី Just let I lie ក៏ជ្រាបចូលក្នុងដែរដូងទូខំហាមចិត្តនេះកុំអោយស្រលឹងរូបអូនហាមចិត្តហាមបែដូងតែហាមកាភ្នែកមិនបានចង់ប្រាប់អោយដឹងពួកនេះឈួតហើយដែលស្រលាញ់អោយចិត្តមិនចេញមកជុំនេះចង់ឈ្នះគ្រប់គ្រាក៏ចិនខ្លាំងណាស់តែខឹងគេក្បែរពងងាវេទនាតែមិនអាចនិយាយចង់ប្របអោយដឹងចិនចង់ខ្លាហានខ្លាំងនឹង